ត្រីម្នាក់បានស្នាក់នៅក្នុងសន្តានគេមួយរំពេចនោះមានជនមិនស្គាល់មុខបានមកគោះទ្វារនៅពេលដែលនាងបើកទ្វារនាងបានឃើញបុរសផ្លាច់មុខម្នាក់បុរសនោះបាននិយាយថាខ្ញុំសំទោសខ្ញុំស្មានតែវាជាបន្ទប់របស់ខ្ញុំហើយបុរសនោះក៏ប្រញាប់ត្រឡប់ចេញទៅសំដៅចន្ទាយុនស្ត្រីម្នាក់នោះភ្លាមៗនោះក៏ត្រឡប់ចូលក្នុងបន្ទប់រួចទូរស័ព្ទលើតក់ទេហៅសន្តិសុខតាមមូលហេតុអ្វីទេទៅសន្តិសុខតើអ្នកអាចឆ្លើយនៅសំណួរនេះបានទេមូលហេតុអ្វីចម្លើយនឹងផ្ដល់រយៈពេល20វិនាទីនេះត្រៃនោះបានគិតថាប្រសិនបើនោះជាបន្ទប់របស់គាត់មែនគាត់នឹងមិនគោះទ្វារនោះទេវាជាធម្មតាលក្ខណៈចោរកម្មទាំងនោះតែងតែទម្លុះចូលក្នុងបន្ទប់និងលួចអីវ៉ាន់ដែលពួកវាអាចលួចបាននៅពេលដែលពួកគេគោះទ្វារឲ្យប្រកាសថាគ្មាននរណានៅក្នុងបន្ទប់នោះកុំភ្លេច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗផងណា